ច្ឆាមិទុតិយំបិធម្មំសរណង្ឆា សបាយហ៎ ឥឡូវឲ្យឲ្យឲ្យពីដើរទៅគេហើយ ញ៉ាំឈើគ្រាប់តិចញ៉ាំឈើគ្រាប់តិចញ៉ាំឈើគ្រាប់ អូញ៉ាំកគ្រាប់បាក់មិញគណៈទីម៉ា 5 បានលេខម៉ា អត់តអត់ អត់ប្រកាសទេនៅចលងហ្នឹងសបាយត្រូវខំរៀនណាកូនណាអាចង់ធ្វើអីធំឡើង ចង់ធ្វើពេទ្យ ចង់ធ្វើពេទ្យចុះកូនខាងនេះ ចង់ធ្វើពេទ្យ អូចង់ធ្វើពេទ្យដើម្បីឲ្យបានចេះធ្វើពេទ្យតើកូនកូនត្រូវធ្វើម៉េច រៀន រយៈសិក្សាដល់សិស្សានុសិស្សនៅសាលាបឋមសិក្សា បាទហើយខាងកូនកូន មានការ ទៅលោកបានតលោកបានអ្នកដែរ ព្រះអនុគុណស្រុកកំពង់លែងលោកបាននិមន្តមកដល់ហើយសូមជម្រាបសួរណាប្រសិទ្ធទាំងអស់បាទទៅសុខសប្បាយទេកូនសុខហ៎ហើយឃើញសភៅយើងសប្បាយចិត្តអត់ទេសប្បាយបើសប្បាយប្រឹងរៀនកូនណាណាប្រឹងរៀនហើយបដិញ្ញាចិត្តថាយកបរិញ្ញាបត្រឬក៏អនុបណ្ឌិតកូនណាបាទហើយពូខំប្រឹងរកសភៅនេះមិនមែនតិចឆ្នាំតិចខែទេទ្រាំបានមកណាកូនណាចាំទេកូនប្រឹងបន្តិចការសិក្សាអនុមោទនាណាជាបឋមសូមសមត្ថការចំពោះអឺប្រគុណម្ចាស់គ្រប់គ្រប់ព្រះអង្គណាសូមចរាយពរដល់លោកគ្រូអ្នកគ្រូគ្រប់រូបទាំងអស់តោះណាណាថ្ងៃនេះជាថ្ងៃមួយដ៏ល្អណាសម្រាប់កូនកូនគ្រប់រូបដែលជាសិស្សានុសិស្សនៅសាលាបឋមសិក្សាចលងតោះណាដែលបានគុណម្ចាស់សានស៊ូណាដែលជាព្រះគ្រូចៅអធិការវត្តចលងមេត្រីហើយវត្តចលងរួមជាមួយនឹងបងវួននិងញោមញោមគ្រប់រូបទាំងអស់បានគៀងកប្រម៉ែមកនៅថវិកាតាមបណ្ដាវត្តអារាមដែលជាមិត្តភក្តិដីបរិស័ទនឹងក្តីហើយបាននៅសម្ភារៈសិក្សាមួយចំនួនមានសិភៅមានប៊ិចមានបន្ទួតមានខ្មៅដៃកូនកូនចង់បានទេណាអញ្ចឹងចង់បានច្រើនណាកូនកូនណាហើយចង់ទៅមុខទៀតចង់បានបន្តទេណាចឹងអរគុណណាស់អឺអញ្ចឹងជាកិច្ចជាការអប់រំនេះគ្រាន់តែការរំលឹកទៅតាមពាក្យទូមានព្រានបដៅរបស់លោកគ្រូអ្នកគ្រូដែលគាត់ធ្លាប់បានទូមានកូនកូនគ្រប់រូបនៅលោកគ្រូអ្នកគ្រូគាត់ទូមានកូនកូនយ៉ាងម៉េចខ្លះកូនកូនណាអាចឆ្លើយបានណាលោកគ្រូអ្នកគ្រូគាត់ទូមានឲ្យយើងខំប្រឹងរៀនទេទូមានទូមានអត់ណាហើយហើយដើម្បីឲ្យបានទៅជាសិស្សល្អសិស្សប្រកែនោះតើកូនកូនត្រូវធ្វើយ៉ាងម៉េចខំប្រឹងរៀនណាហើយសប្តាហ៍ថ្ងៃនេះកូនកូនខំប្រឹងរៀនទេលោកកូនកូនណាខ្លះចេះជួបលេខ1អឺអូអូសតស្រីស្រីល្អណាស់ណាអមិនដែរកូនកូនដែលដែលបានលេខ1ហ្នឹងយ៉ាងម៉េចដែរកូនកូននឹងឯងស្និទ្ធជាមួយនឹងលោកគ្រូឬក៏កូនកូនខំប្រឹងរៀនខំប្រឹងរៀនណាណាហើយមួយទៀតដែលលោកតាច្រើនតែស៊ូអប់រំទៅតាមសាលាដោយសារមិនប្រើធัวធ្ងន់ធ្ងន់ទេគឺយោងទៅតាមពាក្យទូមានព្រានបដៅរបស់លោកគ្រូអ្នកគ្រូគេថាទំពាំងស្នងរស័យកូនប្រុសស្រីស្នងឪពុកណែសិស្សល្អស្ដាប់គ្រូកូនល្អស្ដាប់ស្ដាប់ប៉ុណ្ណាអត់ស្ដាប់អីទេស្ដាប់ដែរមើលឆ្លើយឲ្យខ្លាំងតិចមើលកូនល្អស្ដាប់នៅណាសិស្សពូកែស្ដាប់គ្រូតាអញ្ចឹងលោកតាសង្ឃឹមថាកូនកូនគ្រប់រូប នឹងស្ដាប់ពាក្យឱវាទពាក្យដំបូន្មានលោកគ្រូអ្នកគ្រូណាណែដើម្បីឲ្យបានទៅជាកូនល្អដើម្បីទៅឲ្យបានទៅជាសិស្សល្អហើយកូនល្អគឺស្ដាប់នៅពាក្យឱវាទទូមានព្រានបដៅរបស់ឪពុកម្ដាយហើយកាលណាបើកូនកូនស្ដាប់លោកគ្រូអ្នកគ្រូស្ដាប់ឪពុកម្ដាយកូននឹងបានទៅជាសិស្សល្អកូនកូនទៅមុខទៀតប្រាថ្នាចង់ធ្វើការអីណាឧបេប្រមាណនេះលើកដៃយ៉ាច្រើនអូខាងមតីច្រើនណាណាណាខាងមតីអូទៅពេទ្យច្រើនណាទៅចូលខាងទូបលីអាយ៉ាអាយ៉ាក៏ច្រើនដែរណាច្រើនច្រើនចូលខាងធ្វើទំហានទៅហ៊ានអាយ៉ាទៅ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 ខាងមតីច្រើនណាទៅទៅហ៊ានណាមានកូនកូនណាចង់ធ្វើសំណងទេ ខ្ញុំធ្វើចៅ អអញ្ចឹងដើម្បីឲ្យបំណងប្រាថ្នារបស់កូនកូនបានសម្រេចតើកូនកូនត្រូវធ្វើយ៉ាងម៉េចខំប្រឹងខំប្រឹងរៀនខំស្ដាប់ឱវាទលោកគ្រូនេះខំស្ដាប់ដំបូន្មានឪពុកបាទមួយទៀតកូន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 ស្គាល់ស្រាហ៎ ស្គាល់ណែខាងនេះអីអាចមានខ្លះតែប្រហែលជាមិនទួទេប៉ុណ្ណេះហ្នឹងអញ្ចឹងដើម្បីឲ្យកូនកូនរៀនពូកែកូនកូនកុំពិសាគ្រឿងស្រវឹងគ្រឿងស្រវឹងមានអីខ្លះស្គាល់ទេស្រាទឹកណៅជុំស្រវឹងទេណាហេតុអីបានជាលោកតាថាស្រានឹងឯងជាហេតុធ្វើឲ្យយើងរៀនមិនប្រកែមកពីអីមកពីគ្រឿងស្រវឹងណាឧទាហរណ៍ថាបើសិនជាកូនកូនរវល់ហូបគ្រឿងស្រវឹងទៅកូនកូនមានពេលអានសៀវភៅទេបើកូនកូនអត់មានពេលអានសៀវភៅសួរថាកូនបានជាសិស្សបកែទេអត់ទេអញ្ចឹងកូនកូនគ្រប់រូបមិនត្រូវខ្សែគប់នៅគ្រឿងស្រវឹងនឹងទេហើយមួយទៀតលោកគ្រូអ្នកគ្រូក៏តែងបញ្យល់ឲ្យថាពេលស្រវឹងសុំណាកុំបើកបរមានបងប្អូនណាចេះបើកម៉ូតូនៅណាអានោះច្រើនណាស់ណាយ៉ាតូតូគេចេះណាលោកតាទន់ចេះទេណាណានៅទៅដើរថតណាណាវល់ទៅញៀនដល់ពេលញៀនហើយតើមានសកម្មភាពអីខ្លះគួតស្អីទៀតកិច្ចសាលាអីទៀតមុខស្លេកស្លាំងភ្នែករុងអើណាកូនកូនខាងនេះដឹងដែរភ្នែករុងមុខលេកស្លាំងកូននេះគួតត្រូវត្រូវដល់យូរយូរទៅជីម៉ែជីឪជីឪពុកជីម្ដាយជីបងជីប្អូនជីកូនជីប្រពន្ធរហូតទៅដល់ដុតផ្ទះណែញៀនឆ្នាំណាដល់ដុតផ្ទះហើយកូនកូនចឹងកូនកូនមិនត្រូវតែគប់គ្រឿងណែខាងខាងកូនតូចតូចអត់ស្គាល់ទេមិនដឹងគូញៀនអីទេឲ្យតែបានតែមុខកំប៉ុងមកបានដៃអាណាហ្នឹងគ្រឿងញៀនក៏ជាហេតុធ្វើឲ្យកូនកូនរៀនមិនប្រកែដែរដល់បានទេណាមួយទៀតទូរស័ព្ទកូនកូនស្គាល់ទូរស័ព្ទទេអញ្ចឹងលេងទូរស័ព្ទក៏ជាហេតុធ្វើឲ្យយើងរៀនមិនប្រកែដែរណាកូនកូនណាយើងរៀនអីខ្លះដែលធ្វើឲ្យកូនកូនរៀនមិនប្រកែលេងលេងលេងអីខ្លះលេងទូរស័ព្ទលេងហ្គេមណា TikTok Facebook ណាហេតុអីបានជាយើងលេងទូរស័ព្ទរៀនមិនប្រកែព្រោះតែយើងលេងទៅទូរស័ព្ទទៅយើងអត់បានមើលសៀវភៅមែនទេកូនកូនណាអរគុណណាស់ឡើយបានល្អណា អាមួយទៀតជាចំណែកចុងក្រោយនេះស្ដាំផ្ញើថាកូនកូនស្គាល់ស្គាល់ស្គាល់ភេសជ្ជៈអេកូនកូនធ្លាប់ញ៉ាំហ៎ណែពេលញ៉ាំភេសជ្ជៈគ្រឿងកំប៉ុងគ្រឿងផ្អែមហ្នឹងវាអាចកើតអីអូស្គាល់ទឹកនោមផ្អែមច្បាស់ហ្នឹងណាហេតុអីបានជាស្គាល់ពាក្យទឹកនោមផ្អែមលោកគ្រូប្រាប់ហ៎អូល្អណាស់ណែអញ្ចឹងកាលណាបើប្អូនប្អូនក្មួយក្មួយកូនកូនញ៉ាំភេសជ្ជៈកំប៉ុងគ្រឿងកំប៉ុងញឹកញាប់ពេកវាអាចធ្វើឲ្យកូនកូននឹងឯងមាននៅជំងឺមួយហៅថាឡើងជាតិស្ករណែកម្រិតជាតិស្ករនឹងឯងវាឡើងខ្ពស់នៅក្នុងឈាមនៅក្នុងខ្លួនយើងដល់យូរទៅវាបំលែងទៅជាទឹកនោមផ្អែមកាលណាទឹកនោមផ្អែមហើយកូនកូននឹងឯងទល់តែមានលុយច្រើនបើយើងជាបាលមានលុយជាបាលរស់បន្តណាណែអញ្ចឹងជាសារចុងក្រោយសូមស្ដាំដល់កូនកូនគ្រប់រូបថាកាត់បន្ថយគ្រឿងកំប៉ុងណាភេសជ្ជៈណាដែលមានរសជាតិផ្អែមចឹងសារមកវិញហេតុតែធ្វើឲ្យប្អូនប្អូនរៀនមិនប្រកែទីមួយជួបទាក់ទងនឹងទូរស័ព្ទដែរលេងហ្គេមណាដល់ពីរគ្រឿងស្រវឹង3ថ្នាំញៀនណែនឹងគឺសុទ្ធតែជាហេតុធ្វើឲ្យកូនកូននឹងឯងរៀនមិនប្រកែណាណែហើយចង់បញ្ចប់នេះសូមសួរកូនកូនមានកូនកូនណាចេះចេះសូត្រធัวមានចេះសូត្របទសារផាញ់ទេចេះអត់អត់ទេណាចេះចេះសូត្រធัวអត់សូត្រសូត្រជាមួយលោកតាបានទេបានទេចឹងលោកតាលោកសូត្រធัวណាបងវត្តណានេះអូនៅនេះអត់ដែរអ៊ីអ៊ីមេហេតិបទុបាតិសាការេហេពុទ្ធាងធម្មយ៉ាងសង្ឃាងអភិពោជាយាមិមេតាមទីណាងកណវន្តានាញចមៃហញ្ចតិខរតាំងអដ្ឋាយហេតាយអាយៈនមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធាសៈនមោតាសៈភគវតោសម្មាសម្ពុទ្ធាសៈនមោតាំងអរហតោសម្មាសម្ពុទ្ធាសៈអេកូនកូនចេះតែសូត្រតិចតិចលឹងតិចពុទ្ធាងចេះហ៎តាតាមួយស្មមើទៀតពុទ្ធាងសារណាងគាឆារួចតាតាតាកូនកូនសូត្រខ្លួនឯងមកតាពុទ្ធាងសូត្រយ៉ាងម៉េចបត់យ៉ាងម៉េចតាតាតាធាងសារណាងគាឆាមិទុតិយំ ពុទ្ធាង សារណាងគាឆាមិទុតិយំបេធម្មងសារណាងឆាមិទុតិយំបេសង្ឃាងសារណាងឆាមិតតិយំបេពុទ្ធាងសារណាងគាឆាមិតតិយំបេធម្មងសារណាងមិតតិយំបេសង្ឃាងសារណាងគាឆាមិមិនទៀតបានអរគុណច្រើនណាស់ចឹងគឺសំណេះសំណាលមានប្រមាណប៉ុណ្ណឹងនាទីទេដោយសារកូនកូនក្តៅបន្តិចហើយជូនពរដល់កូនកូនគ្រប់រូបលោកគ្រូអ្នកគ្រូដូចជាពុកម្ដាយកូនកូនគ្រប់រូបព្រមទាំងគុណម្ចាស់គ្រប់ព្រះអង្គបងប្អូនទាំងអស់ដែលជាសប្បុរសជនដែលបាននិមន្តនឹងអញ្ជើញមកចូលរួមនៅក្នុងកម្មវិធីចែកនៅសម្ភារៈសិក្សាដល់ណាសិស្សានុសិស្សសាលាបឋមសិក្សាចលងនេះសូមជូនពរជូនពរកូនកូនបងប្អូនបងបង លោកគ្រូអ្នកគ្រូសូមឲ្យបានភពប្រសពជួបប្រទាសេចក្តីសុខសេចក្តីចម្រើនគ្រប់កាលវេលាហើយក៏ទៅមុខទៀតសូមជូនពរបងប្អូនកូនកូនទាំងអស់សូមឲ្យបានសម្រេចដោយសេចក្តីប៉ុនប៉ងបំណងប្រាថ្នាគ្រប់គ្រប់គ្នាអនុមោទនាអាមកកូនណាកំប្រឹងរៀនបាទអើហៅមកជួមកជួមកអ្នកគ្រូអ្នកគ្រូហៅមកជួមកជួមកតើលោកនាយកជួយរៀបចំខមតីមុនក៏ខមតីបបងខាងឡែកព្រោះដល់នៅសម្ភារៈនៅលោកតុកនេះមកបានបែងចែកតាមថ្នាក់អស់ហើយណាដោយសម្ភារៈដែលយើងត្រូវចែកគឺមានកំណត់ក៏ហើយសមាធិក៏បានបែងចែកតាមថ្នាក់រៀនដែរណាក៏ហើយចង់សូមអ្នកគ្រូខាងមតីចាំជួយសម្រួលក៏ហើយជម្រាបដល់បងប្អូនទាំងអស់ណាយើងបានហើយយើងកុំចូលទៀតក៏ដោយចំនួនរបស់យើងមានកំណត់ក៏ដោយចំនួនមានកំណត់គីឡូតែបានភាសាហើយចូលយកភាសាទៀតអត់ទេណាក៏បានហើយបានហើយក៏ចូលកន្លែងមកគ្នាក៏ហើយក៏សូមអរគុណព្រះគ្រូគុណដែលបាននិមន្តចូលរួមជាកិត្តិយសនៅក្នុងពិធីចែកនៅសម្ភារៈគ្រូសិក្សាដោយសិស្សានុសិស្សនៅក្នុងសាលាបឋមសិក្សាជំនាញនេះហើយសូមអរគុណលោកគ្រូអ្នកគ្រូទាំងអស់ដែលបានបង្ហាត់បង្រៀនដល់សិស្សានុសិស្សក៏បងប្អូនមួយក៏មួយតាមជួបជួបកូនបានដូចគ្នាទេបងណាយើងបានដូចគ្នាទេក៏យើងបានដូចគ្នាទេក៏អត់មានថាគេបានយើងអត់បានគេមិនបានយើងបានអត់ទេក៏មួយមួយក៏ឲ្យបងប្អូនដែលបាននៅស្ងៀមក៏ឲ្យហាមកមកតាទៀតណាបានតែមួយមួយទេក៏អត់មានម្នាក់បានពីរណាក៏ដោយចំនួនសមាធិយកស្ថិតិពីលោកគ្រូអ្នកគ្រូហើយចឹងអាត្មាភាពកំណត់តាមហ្នឹងក៏ដោយសម្រាប់យើងមានកំណត់ណាក៏តាមបងប្អូនបានហើយយកទៅទុកឯណាដាក់លះឯណាហាមកភាសាទៀតណាក៏បានហើយនៅធៀមណាហើយសមាធិសង្ឃឹមថាបងប្អូនកូនសិស្សទាំងអស់សង្ឃឹមថាបាននៅសម្ភារៈសិក្សានេះហើយបងប្អូននឹងខិតខំប្រឹក្សាសិក្សាវិសោធន៍ណាក៏រងសិក្សាវិសោធន៍ក៏ទោះនេះគឺជាអំណោយទូចក្តីតែគឺជាទឹកចិត្តដែលបងប្អូនសប្បុរសជនដែលបានចូលរួមមកណាហើយគឺជាទឹកចិត្តដល់ប្រពៃណាក៏ទោះបានតិចតួចស្រួយស្ដាងយ៉ាងណាក៏ចូលសប្បាយរីករាយទាំងអស់គ្នាណាក៏ mìnhចូលចៃហ្នឹងណាជាបត់ដាក់បត់បាទហើយច្រើនតបន្តទៀតកូនកូនចូលចូលណាបងហ្នឹងហើយហើយតាំងចិត្តសប្បាយរីករាយណានេះប្រគុណម្ចាស់បានតាមទូបងណាហ្នឹងហើយណាបានចំណាយពេលជិតដូចជាងមួយខែដែរដើម្បីប្រម៉ែប្រមូលកូនកបនៅថវិកាក្នុងការទិញនៅសម្ភារៈណាសិក្សាដែលបានតិចតួចទួចស្ដើងអំពីសប្បុរសជននានាទាំងប្រសង់ទាំងកុហកដែលប្រសង់កុហកនឹងឯងចូលរួមបានច្រើនបាទបាទសប្បាយចិត្តដែរយល់ណាតែឆ្នាំនេះបានច្រើនសាលាណាស់យើងបងក្នុងការចូលរួមចំណែកបាទអប់រំណាក៏ដូចជាចែកទេទានទេវត្ថុបងណាណាហើយតាំងចិត្តសប្បាយរីករាយណាកូនកូនណាបានប៉ុណ្ណេះគឺក៏បីតាំងចិត្តថាជាសទ្ធាជ្រះថ្លាដល់ធរផង់ដែលប្រគុណម្ចាស់ចំណាយពេលវេលាក្នុងការទិញនៅសម្ភារៈនេះ ដែលសភៅបិចខ្មៅដៃទាំងប្រដាប់អឺទឹកលុបអីដើមហ្នឹងបងណាហ្នឹងហើយនោះបាទអឺឃើញឃើញអ្នកគ្រូតាំងកាមេរ៉ាធំមកថាកានេះហ្នឹងក៏ថតកានេះ ឈប់ចាំថាបងប្អូនអនឡាញទៅណាឈប់មកទៅចាឈប់ចង់មកពាក់សិនពាក់ផង បាទហ្នឹងហើយ អរគុណផងអូនអរគុណ អរគុណលោកតាឆ្នាំក្រោយចែកខ្ញុំកណាទៀតយ៉ាតែឆ្នាំក្រោយលោកតារត់ទៅណាបាត់ទៅក្រុមថៃសានបាត់ទៅវោ ចាំអមតៃដែរអមតៃសមមកអមតៃយើងសមមក សមកណាកណា បាទអមតៃហើយ ចូលទី1ទី1អរទី1ខាងណាហោ ដៃចូលទៅជួយ ឥឡូវយកទី6មួយហូ ទី6 ទី3នេះ ទី3ហី ទី1នេះទី1 3ទី4ទី5 ទី6ខាងនោះ ចាខាងនេះទីម៉ា អរេតែបានទៅលេងណាចា 1 បាទ យកមកមកយកមកឥឡូវចែក បាយចិត្តទេណាសបាយហ៎ ឥឡូវឥឡូវឲ្យឲ្យបាក់ឲ្យពីដើរទៅនេះហើយ ញ៉ាំខគ្រាប់ពេក ហ៎ ញ៉ាំខគ្រាប់ អូញ៉ាំក៏គ្រាប់បាក់មិញ ជោគជោគជោគ អត់មានជួយសាយម្ដងមួយលឿយ តែជំនះលឿទី1ដាក់ខាងណាវិញ អើម៉ៃ ណា ទី1ហីទី1មក ណាណាទី6ទៅណា ទី1ណា នេះទី1ទី2 ទី1ទី2បាទ កូនស្ទះ ទី6ដល់ទៅណាហើយទី6 ណាចេញទៅណា អឺ មួយហើយកាន់កាន់ថតមួយទៀតទៅដល់មកថតមួយទៀតឯងថតអត់កូនស្ទះកូន ចែកមកចូលមកតា ទៅលេងម្ដង អើបងប្អូនទាំងអស់គ្នាបងណាយើងទៅតាម ទីម៉ាន ទី6 អូពង្រឹង បានលេខម៉ាន ចា បានលេខម៉ាន នឹងទទួលបាន អត់ដឹង ទេបងណាអ្នកទទួលបានមួយអត់មានថាម្នាក់ខ្លះបាន2ខ្លះបាន3អូ6ទេបាន1ចៅអាត្មាបាន3ទេបានមួយមួយដូចគ្នាទៅចៅគេបានមួយចៅអាត្មាក៏បានមួយក្មួយអាត្មាក៏បានមួយដែរបងណាមិនអៀនថាចៅលោកបានច្រើនក្មួយលោកបានច្រើនទេក៏ស្មើគ្នាបើសពបងប្អូនទាំងអស់ក៏ពង្រឹងគ្នាក៏ចូល អូតាចែកទេ ទៅទៅ នៅក្រៅនេះ ចុះអត់មានភុំមកមកមួយអត់ទេហង អ្នកណានេះបាន បាទលោកអម្ចាស់អម្ចាស់គណៈកម្មការយើងក៏អម្ចាស់គណៈកម្មការយើងចូលដែរមកក៏ចូលដល់នេះមកបាទបងបានបងចូលមកចែកមកក៏នេះជាសកម្មភាពរួមការងាររបស់គ្នាក៏ការងារទៅថាយ៉ាងម៉េចវាបានចូលរួមតិចតួចវាបានចូលនៅក្នុងសកម្មភាពនេះអស់គ្នាបងណាចូលតាអម្ចាស់គណៈកម្មការយើងក៏ដែលបានចេញមកក៏ដែលបានចេញមកចូលមកក៏ចែកម្នាក់ទី3ម្នាក់បាច់ក៏បានដែរក៏ទោះបីរត់ចូលជួភាសាទៀតណាក៏ហាមក៏ដោយចំនួនចែកនេះសមាធិនេះកំណត់ដោយតាមទីវៀវការចូលរួមរបស់សពសប្បុរសជនគឺមានកំណត់ក៏ហើយក៏បានទទួលនេះគឺសក្តិក៏មិនបានច្រើនក៏ជាទទួលក៏ មកពី3នាក់3នាក់មកលឿន ហើយសូមបងប្អូនចូលតាមថ្នាក់ចូលមតីមតីយើងនៅនេះមិនថ្នាក់ឯណាមកខាងក្រៅសិនចូលមតីសាលានៅណាផ្សេងចូលឲ្យចង់បងប្អូនទី1ទី2ទី3ទី4ទី5ទី6ដល់បានហើយយើងចូលតាមថ្នាក់សិនបងណាចូលតាមថ្នាក់តាមទទួលនៅទឹកសុទ្ធហើយនឹងនំប៉័ងក៏យើងមាននំប៉័ងនិងទឹកសុទ្ធភាសាទៀតចូលតែនេះយើងចែកតែសម្ភារៈបិចវិធ្វើសិនចូល នំប៉័ងចាំកទួលក្នុងថ្នាក់ដាក់ សួយ ទៅទៅ ឈោចៃ នៅទៅហ្នឹងនៅហ្នឹង ចូលក្រុមការងារនេះមិនចូលមកអស់មកអស់ច្រើន ចូលទីម៉ា ណាបងមួនអូមកទេ ណាទី3កូនទី3ទី1ទី2អស់ហើយចូលមកមក ខ្លួនឯងម្ដងទៅ ខ្ញុំ កណាច្រើនណាស់មក អត់អីទេ មិនចូលចៃទេ ចេញទៅមុខខ្លួនឯងច្រើនពេកអត់ទៅ តាឲ្យតាតាចុះទៅ អញអើយ ចំបានលុយប៉ុណ្ណាគណៈទីម៉ាន 5 បានលេខម៉ាន អត់ត អត់តប្រកាសនៅចលងហ្នឹងបាយចិត្តណាឃើញឃើញរូបឯង ឃើញ ឃើញណាហើយមានមាននឹកគិតខាងឲ្យលោកអស់អត់លោកឲ្យអស់អត់អញគិតទេអត់អត់គិតថាកលាប់ផែនដី អស់ទិញទៀត ណាអស់ អស់ទិញខ្លួនឯង អស់ទិញខ្លួនឯង ទៅទៀនវិញហឺហូបទៀនមកពាន់ ណែមកម្ដង មក មកទៅ មកម្ដងនេះតងកាសតងគ្នា អត់មក ដល់ស្អាតហើយខ្ញុំថត ចប់ចប់យកហ្មងនេះស្ពះស្ពះស្ពះ ស្អាតចាំខ្ញុំជួយនិយាយឲ្យ ទេបាយទៅណាបងអូស្នាខ្ញុំខ្ញុំខ្ញុំ ទៅណាយ៉ាង អីគេតាច័ន្ទមនីចូលព្រៃហើយចង់ចូលព្រៃហ៎អីចាំមើលទៅធំឡើងណោះថ្មជីវិតនៅលើភ្នំមកភ្នំអរ៉ាល់ភ្នំខ្នងផ្សាយណោះ រត់ដឹងអ្នកលើបើពីណាំពីណាំទឹកមុខผมណាថាចេញមកផែននេះដល់ផែនបោក វ៉បងវ៉នខូចគេដឹងច្រើននេះ មកទៅទេទៅទេទៅចេះឆាយ មួយពីរមួយមួយមួយតែមួយទៅទៅទៅមួយពីរមួយ មកឡើងមកឡើងមកកូនឯតាមមកមកឡើងមកអឺ ណាណាទូតតតអត់ទេខ្ញុំថតលឿនទេចាំពី តោះចូលតោះចូល តតត អូយអូតុនតោះតោះមួយកូនអូទៅតោះតោះតោះចូលមក អូនេះគេ យកចៅរួចចាំមកមានសម្ភារៈចៅគ្រូដែរប៉ុណ្ណាអូហើយ តតត បងប្អូនទីម្តីទី1ទី2អូបានផ្សេងហើយទី3ទី4ទី5ទី1បានផ្សេងអូធំចែកតាមធំតូចចែកតាមតូចណាក៏ហើយលោកគ្រូអ្នកគ្រូចាំចែកក្រោយអូមានសម្ភារៈចែកក្រៅផ្សេងទៀតអូបាទតែគ្រូបានម្នាក់3000គ្រូបានម្នាក់1000អូ ចឹងសិស្សបានម្នាក់3000គ្រូបានម្នាក់1000បាទអឺ បាយមុខណាបាយមុខណា តាមមកឆក់ព្រាម ណាមួយណាដែរតែខ្ញុំថតថតដែរ ទៅណាចូលលើមកមកមើលហាច់មកហើយ ណាកណាកណា ហាច់មកហើយហាច់មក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  យកយកជប់ភ្នំនៅគ្រូ ជប់ភ្នំបែរណា 1 2 3ចាហើយ រាប់1 2 4 5 16ដល់នេះបាច់តែអាចកងអាចការឡើងមក តោះតោះ បានចេញគាត់បានចេញ ជ្រួយជ្រួយជ្រួយ កូនចាំយកប៉ាំងទៀត អូនំប៉ាំងដឹងតែលឿនមក ខ្ញុំស្រឡាញ់ខ្ញុំស្រឡាញ់តែកូនចោលយ៉ាងដែរ អឺទាំងអស់ នេះទី6នេះទី6 តា ថប់ថប់អទី6ឈរណាទី6នៅខាងនេះទី6 ចប់ផ្សេងនេះ ជុំបណ្ណាដោយជាពីមកនេះងាកនេះដឹងតើហោះងាកស្អែកម៉ោង6ចូលទៅ ទៅនេះទី6ដែរ ទៅទី6ដែរលោក ដល់ហើយដូចជាសម្ភារៈមខាមតីទៅសល់ហើយមតីសល់ប្រហែលហើយសម្ភារៈមតីទៅសល់ជូនឲ្យអ្នកគ្រូអ្នកគ្រូតាមជួយចាត់ចែងក៏គីឡូសិស្សណាចូលថ្មីថ្មីអ្នកគ្រូចាំចែកឲ្យផងក៏គីឡូសិស្សខ្លះឲ្យបានមកសិស្សខ្លះបានមកក៏ចាំអ្នកគ្រូទទួលយកនេះអ្នកគ្រូតាមទៅនេះគេនៅប្រមាណនេះតាមទៅសិស្សសិស្សអ្នកគ្រូដឹងស្ថានភាពនៅក្នុងសាលាជាអាត្មាអឺបាយហ៎បាយចិត្តអត់ឈ្មោះអីកូនឈ្មោះអីហ៎កូនឈ្មោះអី ឆខរិយា អី ឆខរិយា ខរិយាយកម៉ានចុះកូននៅខាងនេះឈ្មោះអី នុត ណា នុត សប្បាយអត់បានសភៅចុះសប្បាយអត់ បាន សប្បាយត្រូវខំរៀនណាកូនណាអាចង់ធ្វើអីធំឡើងចង់ធ្វើពេទ្យចុះកូនខាងនេះ ចង់ធ្វើពេទ្យអូចង់ធ្វើពេទ្យដើម្បីឲ្យបានចេះធ្វើពេទ្យតើកូនត្រូវធ្វើម៉េច រៀន ណា រៀនអូដល់ធ្វើពេទ្យលុយម៉ាក់កូននេះខំប្រឹងរៀនណាអូឆ្លើយបានល្អណាស់កូនណាណាដល់យើងធ្វើពេទ្យយើងព្យាបាលអ្នកឈឺមែនទេ តោះយើងមិនដែរទេ ទឹកឯង ខ្ញុំប្រកាសណាណាតា ណាមើលកាមេរ៉ាឃើញទេឃើញខ្លួនទេ ឃើញ ឃើញទេ ឃើញ ឃើញទេនៅចង់បាននំប៉័ងទៀតអត់ ចង់ អូចុះបាក់ថ្មិញចឹងមិនបាក់បាក់ម៉ាក់វិញ កើស៊ី កើមិនក៏បដៅទៅកើស៊ីតកើតកើវាចូលស៊ីក៏គ្របញ៉ាំក៏គ្របទេ មាននៅទៀត មើលបាក់ថ្មិញអត់អឺបាក់ថ្មិញអស់លីងអេណាអេណាផោះកូនអីនៅម៉ាក់អាបាននំប៉័ងទឹកសតចេញក៏ដល់ចំនួននំប៉័ងនេះចំនួននំប៉័ងក៏មានកំណត់ដែរក៏កូនបាននំប៉័ងទឹកសតអឺវាកាន់ហានចូលភាសាទៀតក៏បងប្អូនហាក់បឋមណាសិនហាក់បឋមយើងទិញយើងយើងស្មានមកចរុកចរំមកដំសិនហាក់ទី1ក៏ហាក់ទី1ទៅចាំមកទៅអស់ចាំចូលហាក់ទី1មកមកទៅអស់នៅមកទៅ គ្រូមតៃចូលមើលសិស្សណាទេណាមតៃអស់នៅណាមតៃអស់នៅណាមតៃក៏ទទួលណាមតៃសិនណាទី1ត្រៀមណាហើយអបងប្អូនដល់បានទឹកសុទ្ធបានអាចទៅផ្ទះបានណាមតៃមកណាមតៃបងប្អូនបានចេញណាចេញណាទី1ត្រៀមណាទី1តទទួលនំប៉័ងហើយនឹងទឹកសុទ្ធតចាបងប្អូនដល់បានចេញតហាមនៅភាសាទៀតតហាមមកបន្លំភាសាទៀតណាតដោយជំនួយនំប៉័ងទឹកសុទ្ធយើងមិនមានកំណត់ដូចគ្នាតបាទអឺគ្រូទៅអស់នៅទៅទី1ស្ងៀមណាទី1នេះស្ងៀមសិនតណាទី1នេះស្ងៀមណាទី1ត្រៀមត្រៀមណាទី1ណាទី1អឺទី1ត្រៀមអើនៅមកទៅអស់នៅទៅ មិន មកទៅទៅអស់នៅទៅ មកដែរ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 មក ណាកុំមើលមុខគ្នាណាចាចូលម្ដងមួយម្ដងមួយចូលចូលទៅគ្រូតាវ័នចូលអ៊ំវ័ន ទី1ត្រៀមទី1ចូលប្រាប្រាមកហើយទី2ទី2ត្រៀមទៅទី2ត្រៀមណាទី2ទី2តាចូលអត្រង់ទៅត្រង់ហ្នឹងទី2ធ្វើត្រង់ ញឹម ទី2ធ្វើត្រង់តាតាទី2ធ្វើត្រង់ត្រៀមឥឡូវទី ញឹមចេញថ្មិញ បានអត់អើមកចាំនៅព្រាមហ្នឹងចាំទី1មកឲ្យហ្នឹងហើយទី3ត្រៀមទី3បាទទី3ត្រៀមតតាមទី3ត្រៀមហ្នឹងចាំទីហើយយកទី3ចុះដល់បាទ រួចហើយនេះបានចូលរួមកម្មវិធីចែកសម្ភារៈសិក្សាដល់សិស្សានុសិស្សនៅសាលាបឋមសិក្សា បាទហើយខាងកូនកូន មានការ ទៅគីឡូបានទៅគីឡូបានអ្នកដើម អូនសានស៊ូ បាទឲ្យបាទទៅ អធិការវត្តចលមេត្រីព្រមទាំងបងវត្តដែលបានជើងកោខ្មែរប្រមូលនៅថវិ ទី កា 2ហើយនៅទី2ហើយនៅចូលទី3 ចំណែកក្នុងការ បាទទី3បាទទី3បងប្អូនយើងទៅព្រួយណាយើងកុំតាមដូចគ្នាទេចូលយើងបានដូចគ្នាទេកុំចូលតាមជួរកូនចូលតាមជួរចូលតាមជួរបាទយើងស្រួលតែចូល ប៉ាំងទឹកសុទ្ធក្នុងការជួនដល់មួយមួយកូនកូនអូម៉ាប់ម៉ាប់នេះណាទីម៉ា ទី3ហើយនៅទី4ទី4 អូទី3 ទី4ត្រៀមបាទចូលមកផ្ដាប់ដល់ទី4បាទទី4 ណាកូន ណាអឺតើណាដល់បានអាចទៅផ្ទះបានបើណាគេអាចទៅផ្ទះបានដោយសារហេគ្រូឲ្យសម្រាប់ហើយតើពីថ្ងៃនេះសប្បាយចិត្តណាណាដល់បានរៀនស្អែក3មិថុនាទៅចូលរួមកម្មទី1មិថុនាក៏បានរៀនទៀតគ្រូលុយរហូត តែអត់លុយទេណា លុយសោះ មួយមិថុនាអត់បានរៀនអត់សប្បាយចិត្តទេគ្រូហ៎ព្រោះអត់ចំថ្ងៃអាទិត្យព្រោះថ្ងៃ1មិថុនាចំថ្ងៃអាទិត្យទេ 3មិថុនាវិញ អូ គេលើក3មិថុនា លើអេលើសប្បាយចិត្តបន្តិច ចាំគ្រូទាំងសិស្សគ្រូសប្បាយចិត្តតាមសម្រាប់ វាយ៉ាចំ ទី4ទី5ត្រៀមទី4ទី5មកកូនកូនទី5ទី4ហើយទី5មកកូនមកកូនណាថាទី5យើងចាំមកកូនមកមកទទួលអាហារសម្រាប់ត អត់មានគម្រោងឡើងភ្នំកសោអីទេ អឺកូនកូនទី5តយើងចូលមកទទួលអាហារសម្រាប់ មកលឿន តហើយកូនកូនពីណៃគ្នាដូចអឺសម្រាប់សិក្សាខ្លះ មកលឿនមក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  អឺខ្លះដូចទៅខ្លះក៏បានខ្មៅដៃមកកូនណាកូនកូនណាទី5ហើយទី6ត្រៀមទី6ត្រៀមមក មកមកណាខ្លះមកអេមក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  មកមកមកចូលមកកូនចូលមកណាចូលអើចូលចូលចូលហ្នឹងហើយហ្នឹងហើយ ទី5ហើយនៅទី6ត្រៀមបាទទី6 ឲ្យកូនកូនកូន បាយហ៎ បាយ ងាញ់ហ៎ សម្រាប់តា តែបានញ៉ាំផង ទៅមកញ៉ាំអេតទៅផ្ទះញ៉ាំអត់អត់គ្រប់ទេណា រៀនសូត្រមានតែចំណេះដឹងទេដែលអាចចម្លងយើងផុតនៅរំលងអវិជ្ជាក៏បាទឥឡូវកូនកូនណាដាំកូនបានអាហារសម្រាប់កូនមកកូនមកបាទកូនកូនបាទកូនកូនដាំកូនបានប៉ាងហើយម៉ែឪអាណាព្យាបាលទៅអានោះ ណ៎ចូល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 ណែ បាទម៉ែឪ ណែណែតចូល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 ណែចូលចូលចូលណែយកមួយទៀតយកទឹកមួយទៀត អស់នៅគ្រប់គ្នានៅ ហើយគណៈកម្មការយើងមកទៅផ្ទះ អាយ៉ាយ៉ា គណៈកម្មការយើងម៉ែឪដូចគ្នា អត់យកទឹកទៀត ទទួលបាននៅសម្រាប់មកទៀតដែរអឺ ហើយនៅលោកគ្រូអើយតែយកប៉ុណ្ណឹងតយូរអាចចូល អើយមកទៅ3នាក់ណាអូន ថ្ងៃហ៎ មក ហ៎ ហើយម្ចាស់ម្ចាស់មីក្រូមកជួយដែរ ថ្ងៃណា អេម្ចាស់មីក្រូគេនឹងបាន2ជាន់បាទតថ្លៃមីក្រូអស់20ម៉ឺនបាទ ផ្ទះនេះណា ខាងជើងវត្ត ជើងវត្តចិត្តវត្តហ៎ មីក្រូ20ម៉ឺនហើយទទួលបានម្ចាស់មីក្រូកំពុងក្រុមរឿងបាន ថ្ងៃអត់ ចា អូថ្ងៃនេះ បាទប្រមាណប្រហែលម៉ាន ណា ថ្ងៃសម្រាប់យើងទៅម៉ាននេះទៅទៅទៅ អង្គុយស៊ូនោះអង្គុយទៅសិនណាទៅតាថតតិចអង្គុយអង្គុយដាក់ជើងមកក្រោមមកមកខិតខិតមកនេះតិចណាខិតមកនេះតិចកូនប្រុសកូនប្រុសឈ្មោះអី យូ មកអី មកយូ មកយូ យូ ថ្ងៃអត់ចកូនស្រីនេះឈ្មោះអី មនុស្ស មនុស្សអូស៊ូទៅនោះមិញចុះនេះ មាន ធ្វើនេះបាក់ថ្មិញអស់លីងគឺកូនខាងនេះ យូកលិកា កកដាណា កលិកា កលិកាកនិកាឬក៏កនិកា កលិកា អូឈ្មោះប្រុសប្រុសហ่ะ បាយចិត្តអត់បានលោកតាស៊ូចែកនំប៉័ង បាយ ចង់បានទៀតទេ ចង់ ចង់ហ៎ចង់ចង់ចាំមើលសុំលោកតាស៊ូម្ដងទៀតណាចាំចូលកងឆ្នាំក្រោយណាខំប្រឹងរៀនណាកូនកូនណាទៅវិញទៅវិញអានអាសាអានសៀវភៅហ៎ចង់ធ្វើអីដែរធំឡើងនេះជាពេទ្យនេះគ្រូចុះកូនតូចនេះចង់ទៅពេទ្យចុះអូន ទៅហ៊ាន ទៅហ៊ានហ្មងឥឡូវគេកំពុងតែផ្ទុះហ៎ណាចឹងចឹងកូនឯងខំប្រឹងណាខំប្រឹងរៀនណាដើម្បីឲ្យពេទ្យបានធ្វើពេទ្យបានធ្វើគ្រូបានធ្វើទាហានអត់ចង់ធ្វើដូចគ្រូទេបងលោកតាចង់អត់ចង់ចង់ប៊ូដូចលោកតាទេ អត់ អត់ទេចប់បដ ாய் កូនណាជូនពរសុខសប្បាយណាណែនេះសាល់សម្ភារៈភៅនំប៉័ងទុកជូនដល់លោកគ្រូអ្នកគ្រូចែកជូនដល់សិស្សានុសិស្សបន្តទៀតចា ទឹកជាទឹកជា នេះស្បោងស្បោងល្អ សល់សល់ប្រហែលមិញទៅស៊ូសល់ប្រហែលមិញ អត់ទេណាសល់លើក្រែដែរប៉ុន្តែខ្វះសិស្ស ខ្វះសិស្ស ចែក មកដាក់លងសិស្សអត់មក អាណាព្យាបាលសិស្សទៅ អូ តែសិស្សបានមក សិស្សគាត់ទួតទួល ណាសិស្សបានមកអញ្ចឹងកណាស្មាសិស្សមកអស់ហើយនឹកឃើញមិនដល់ពេលស៊ូទៅគ្រូថាខ្វះ10នាក់ អូ10នាក់ទេ 10នាក់ដល់ពេលយើងចែកគណៈកម្មការចែកយាយតាអស់ទៅខ្វះ4នាក់វិញ ណាអត់អីទេ តែយើងអត់សភើនេះឲ្យសភើនេះ សភើនៅបោគោកតា នៅតែ30បាល់ដែរតា អត់មានខ្លាចដៃ ជប់ភ្នំហ្មង នំប៉័ងឲ្យតាប៉ាចែកគ្នា ហ្នឹង 20អស់ហើយ ទៅដាក់ខំខររត់ខ្មៅ ទៅកូនចៅឯងមេឯង ក្រុមការងារចែកសម្ភារៈសិក្សាដល់សិស្សានុសិស្សនៅសាលាបឋមសិក្សាចលង ខ្ញុំអង្គុយកាត់រូប មានសេះសាំងមានកលៀងសេះដែលសល់អំពីសិស្សានុសិស្សមានតែក្រុមការងារ អូជួយទទួលមីក្រូទទួលមីក្រូ ណា បាទទេជួលពេញថ្លៃដាក់ខ្លួនឯង អូបាទឲ្យពេញថ្លៃឲ្យទលាក់មក ធាន មីក្រូ ទឹកនាំក្នុងការចែកសម្ភារៈសិក្សារៀនសូត្រដល់ គេ សិស្សា ថាបើគេ នុសិស្ស ឲ្យពេញថ្លៃឲ្យទលាក់មក បាទទេ ហើយ ឯងតុក ជាចុង ដាក់វិញ បញ្ចប់ ខ្លួន នឹងសូម បីនាក់ អរគុណ ដាក់រួច សូមអរគុណចំពោះគណៈក្រុមសាស្ត្រញាតិញោមពុទ្ធបរិស័ទដែលចូលទស្សនាការ មាន នៅคลิปវីដេអូក្នុងការចោយនៅសម្ភារៈសិក្សាដល់សិស្សានុសិស្ស ច្រើនជាងគេ តាមបណ្ដានៃសាលាតាមនៅក្នុងសាលាបឋមសិក្សាចលងនេះសូមបានពុទ្ធសុខជាសេចក្តីសុខសេចក្តីចម្រើន ដប់លោកគ្រូទៅវិញ សូមអរគុណសូមអរគុណ សិស្សខ្ញុំ